ជំរាបសួរលោកគ្រូនិងពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបាទនេះឈ្មោះរុនច័ន្ទបាទនៅភូមិលហនឃុំកែចុងស្រុកបកែវខេត្តរតនគិរីបាទហើយខ្ញុំបាទពីមុនមកមានជំងឺប្រចាំកាយបាទហើយដូចជាឡើងឈាមកាពះពោះវៀនផងហើយគ្រោះក្នុងពហួរនោមផងក្នុងតម្រងនោមផងហើយជាពិសេសគ្រោះប្រមាត់ទេណាបាទប៉ុន្តែមួយរយៈមកខ្ញុំឈឺទ្រាំពំបានខ្ញុំ ទៅពេទ្យវៀតណាមហើយបានតបាញ់គ្រោះតែក្នុងពហួរនោមទេនៅគ្រោះក្នុងតរមនោមនិងគ្រោះប្រមាត់បាទមិនទាន់កាត់មិនទាន់ដោះស្រាយទេដោយសារយើងខ្វះថវិកាដែលមិនបាច់កាត់ប្រមាត់នោះដោយសារខ្ញុំបានទទួលទានបាទកាហ្វេញូធីរិចនេះបាទហើយអញ្ចឹងមិនបាច់អឺវះកាត់គ្រោះក្នុងកម្រងនោមនិងគ្រោះក្នុងប្រមាត់ទេអញ្ចឹងណាហើយនេះជាការពិតដែលខ្ញុំនិយាយស្មោះត្រង់ហើយម្យ៉ាងទៀត ខ្ញុំចង់ឲ្យពុកម៉ែបងប្អូនណាបើស្រឡាញ់សុខភាពគិតថាសុខភាពវាសំខាន់អញ្ចឹងសូមពុកម៉ែបងប្អូនថាទទួលទានទានណាអាអាកាហ្វេញូធីរីនេះទៅនឹងបានជានីដោយរូបខ្ញុំដែរទេណាបាទសូមអរគុណ។